សូមជម្រាបសួរបងប្អូនទាំងអស់ជាទីរាប់អានថ្ងៃនេះយើងធ្វើម្ហូបគឺឆាបងប្អូនឆាសាច់ជ្រូកជាមួយស្ពៃក្តោបរងចាំទស្សនាទាំងអស់គ្នាបងប្អូនដាក់ទៅនៅទីមកដំបងយើងដាក់ទឹមនឹងម្ទេសបតាវាតែវាយ៉ាងកំឡោក្លោតិចទៅបន្ទាប់មកយើងដាក់សាច់ជ្រូកសាច់ជ្រូកនឹងខ្លាញ់ចូលមកទៀតចាក់ទឹកត្រីហើយយើងដាក់ស្ករសបន្តិចមកហើយយើងដាក់ប៊ីចេងបងប្អូនឥឡូវយើងចូលជាតិគ្នាមកដល់បងបងដាក់ម្រេចឥឡូវយើងថែមម្រេចឲ្យមានរសជាតិឆ្ងាញ់ទីតែយើងបន្ថែមបន្តិចទៅវាបាយឆ្ងាញ់ដែរណាឥឡូវយើងស្វាយនេះបន្ទាប់ដាក់ស្វាយបងប្អូននេះស្វាយទឹកដោតបងប្អូនឯងបានផ្លាប់ស្គរហើយស្វាយដោតស្វាយនេះរៀបដោតឲ្យសបាទបងប្អូនបែកដោកជាមួយសាច់ជ្រូកបាយប
ៅខ្មែរហូបខ្មែរមកហូបអ្នកស្រែបងប្អូនបងប្អូនបានធ្លាប់ភ្លក់ម្ហូបនេះរួចទៅហើយយ៉ាងទៅថ្ងៃនេះយកមុខម្ហូបនេះមកថតដើម្បីបងប្អូនមើលវាគុណណាជាការកសាន្តបងប្អូនគឺថាចង់ថៃគឺជាស្នាដៃស្ត្រីខ្មែរនារីខ្មែរនៃកម្ពុជាបាទបងមកជាចុងក្រោយនេះគឺដាក់ស្លឹកខ្ទឹមបងប្អូននេះគឺស្លឹកខ្ទឹមពណ៌ខៀវស្រងាត់ច្របល់បន្តិចមកសូមថ្លែងអំណរគុណបងប្អូនដែលបានទស្សនានៅវីដេអូរបស់យើងខ្ញុំសូមជូនពរបងប្អូនដែលបានចូលមកមើលនៅខ្សែវីដេអូនេះជួបប្រទះតែសេចក្តីសុខសេចក្តីចម្រើនរកស៊ីចិត្តមានបានសូមឲ្យបងប្អូននឹងជៀសផុតពីជំងឺដង្កាត់ដែលមានបច្ចុប្បន្ននេះសូមអរគុណនិងអរព្រះគុណ